បាទសួស្តីបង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 ថ្ងៃនេះវីដេអូនេះផ្ញើជូនបងបងដែលសាងសង់ផ្លូវបៃតងណាបងបងដែលសាងសង់ផ្លូវបៃតងបងបងគូតែជ្រើសរើសយករថយន្តមួយណាដើម្បីចាក់បៃតងណាគូតែជ្រើសរើស A ឬក៏ B A ឬក៏ B បងប្អូនចូល comment នៅខាងក្រោមណា A ឬក៏ B អញ្ចឹងបញ្ជាក់ជូនបងប្អូនម្ដងទៀតរថយន្ត A មានពងក្លុក8គីបចំណែកឯ B មានពងក្លុកចំនួន4គីបអញ្ចឹងបងប្អូនដែលអឺប្រើប្រាស់ឬក៏បងបងដែលកំពុងតែចាក់ផ្លូវបេតុងរាល់ថ្ងៃតើបងបងគួរតែជ្រើសរើសយករថយន្តមួយណាចូល comment អ្នកខាងក្រោមហើយបងប្អូនចូល comment comment A ឬក៏ B បងបង comment បានច្រើនឬក៏យ៉ាងណាខ្ញុំនឹងបកស្រាយនិងពន្យល់បងបងថែមទៀតនៅវីដេអូក្រោយអញ្ចឹងអរគុណសម្រាប់ការតាមដានអញ្ចឹងរថយន្តទាំងពីរនេះបច្ចុប្បន្ននេះយើងមាននៅក្នុងស្តុកស្រាប់បងប្អូនណាមាននៅក្នុងស្តុកស្រាប់តែម្ដងអញ្ចឹងបងបងអឺគិតថាងាយមួយណាងាយស្រួលប្រើជាងគេ A ឬក៏ B ចូល comment មកណា A ឬក៏ B ណាអញ្ចឹងមួយណាងាយស្រួលប្រើជាងគេរហ័សជាងគេលឿនជាងគេប្រើមនុស្សតិចជាងគេបងប្អូនអាចជ្រើសរើសណាសូមជ្រើសរើសចូល comment មក A ឬក៏ B A ឬក៏ B បញ្ជាក់ជូនបងប្អូនម្ដងទៀត A មានពងក្លុកបេតុងចំនួន8គីបចំណែក B មានចំណុះ4គីបណាអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ bye bye.